នេះឧត្តមសេនីយ៍សថេតបញ្ជាឲ្យកម្លាំងជំនាញបន្តប្រតិបត្តិការកុំបន្ធូរដៃលើការបង្ក្រាបបទល្មើសគ្រឿងញៀននេះឧត្តមសេនីយ៍សថេតអង្គស្នងការនគរបាលជាតិបានដាក់បទបញ្ជាដល់កម្លាំងជំនាញនៃអង្គស្នងការស្ថាននគរបាលជាតិពិសេសមន្ទីរប្រឆាំងគ្រឿងញៀនត្រូវបន្តប្រតិបត្តិការកុំបន្ធូរដៃលើការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនក្នុងឱកាសដឹកនាំកិច្ចប្រជុំត្រួតពិនិត្យនិងវិយតម្លៃលទ្ធផលការប្រយុទ្ធប្រឆាំងគ្រឿងញៀនប្រចាំឆមាសទី1នៅព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2025នេះឧត្តមសេនីយ៍សថេនក៏បានជំរុញឲ្យផ្ដោតការយកចិត្តទុកដាក់លើការងារផ្សព្វផ្សាយអប់រំអំពីផលប៉ះពាល់នៃគ្រឿងញៀនដល់ប្រជាពលរដ្ឋពិសេសអាណាព្យាបាលត្រូវបន្តយកចិត្តទុកដាក់ចំពោះកូនចៅរបស់ខ្លួនដើម្បីជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀនដើម្បីឲ្យការងារបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនកាន់តែមានប្រសិទ្ធភាពនេះឧត្តមសេនីយ៍សថេតក៏បានណែនាំដល់មន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនត្រូវសហការជាមួយគ្រប់ស្ថាប័ននិងអង្គភាពពាក់ព័ន្ធឲ្យបានស្អិតរមួតនិងចាត់ទុកការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនគឺជាទិសដៅរួមគ្នានេះឧត្តមសេនីយ៍សថេតបានសង្កត់ធ្ងន់ថាបញ្ហាគ្រឿងញៀននៅតែជាក្តីកង្វល់របស់សកលលោកប្រទេសនៅក្នុងតំបន់ក៏ដូចនៅក្នុងប្រទេសកម្ពុជាលោកអះអាងថាគ្រឿងញៀនគឺបានបំផ្លាញអនាគតរបស់យុវវ័យដែលទំពាំងស្នងឫស្សីដូច្នេះត្រូវតែរួមគ្នាបង្ការទប់ស្កាត់និងបង្ក្រាបឲ្យមានប្រសិទ្ធភាព